ព្រឹកមិញម៉ាក់ទិញបន្លែនឹងជីជាន់ដឹងធ្វើអីក៏ដាក់ចូលក្នុងទូទឹកកកសិនល្ងាចណាស់ក៏ទៅលេងផ្ទះកងតែតកៅឲ្យមីមកយួរមកហើយនឹងពគាមួយថងក៏នឹកឃើញបន្លែនឹងជីជាន់ក្នុងទូទឹកកកធ្វើម៉េចហ្មងឥឡូវយើងមកមើលរបៀបធ្វើស៊ុបជីជាន់ទាំងអស់គ្នាស៊ុបជីជាន់មានដូចជាផិតមីបន្លែជីជាន់ពគាដំបូងឡើយយើងដាក់ខ្ទឹមលីងឲ្យឈ្ងុយមកបន្ទាប់ពីលីងឈ្ងុយហើយពីយើងដាក់ទឹកដាក់ទឹកហើយយើងទុកឲ្យវាពុះ15នាទីបន្ទាប់មកយើងបេះបន្លែសិនមកបន្ទាប់មកទៀតយើងហាន់ប្រហិតទូចទូចមកល្មមមកបន្ទាប់ពីហាន់ប្រហិតហើយយើងលាងបង្គាឲ្យស្អាតមកបន្ទាប់ពីលាងបង្គាហើយយើងទៅមើលទឹកពុះហើយយើងដាក់ស៊ីឈួនបន្ទាប់ពីដាក់ស៊ីឈួនហើយយើងថែមគ្រឿងមកប៊ីចេងបន្តិចស្ករបន្តិចម្សៅស៊ុបបន្តិចមក រួចជាការស្រេចបន្ទាប់មកយើងដាក់ប្រហិតមកពុកម៉ែបងប្អូនបន្ទាប់មកទៀតយើងដាក់ដោះគោឆៅបន្តិចមកបន្ទាប់ពីដាក់ដោះគោឆៅយើងដាក់ពងមាន់ដាក់ពងមាន់ហើយយើងដាក់បង្គាមកពុកម៉ែបងប្អូនបង្គាហើយយើងដាក់បន្លែសម្រាប់បន្លែពុកម៉ែបងប្អូនចង់ដាក់បន្លែអីក៏បានដែរតាមចំណងចំណូលចិត្តអំពូមីងឥឡូវឆ្អិនឲ្យពុកម៉ែបងប្អូនចំណងខ្លាំងមែនតើពុកម៉ែបងប្អូនរសជាតិថាមិនចាញ់នៅហាងម៉ានទេវីដេអូក៏មានប៉ុណ្ណឹងឲ្យពុកម៉ែបងប្អូនអរគុណសម្រាប់ការស្រឡាញ់ចូលចិត្តជួយ like ជួយ share និងឲ្យបេះដូងផងពុកម៉ែបងប្អូនជួបគ្នានៅវីដេអូក្រោយ bye.